សូមអនុមោទនាព្រឹកថ្ងៃសិលកូនត្រូវជាមនុស្សស្មោះត្រង់កូនជាទីស្រឡាញ់ការស្មោះត្រង់ប្រៀបបីដូចជាទឹកសម្រាប់ស្រោចដំណាំមិនឲ្យស្វិតយ៉ាងណាជីវិតពិតជាស្រស់បំព្រងព្រោះភាពស្មោះត្រង់របស់ខ្លួនយ៉ាងនោះឯងមនុស្សយើងនៅជាមួយអ្នកណាធ្វើការងារជាមួយអ្នកណាក៏គួរតែស្មោះត្រង់ជាមួយអ្នកនោះថែមទាំងស្មោះចំពោះការងារនិងស្មោះចំពោះពាក្យនិយាយរបស់ខ្លួនឯងទៀតផងការស្មោះត្រង់នោះក៏គឺជាការពិតប្រាកដក្នុងចិត្តមាត់ពោលស្ដីអ្វីៗជាសម្ដីផ្កាអ្នកណាក៏ចូលចិត្តជាពាក្យពិតត្រង់ជាមួយចិត្តត្រង់ជាមួយការងារកូនប្រុសស្រីត្រូវតែតម្កល់ខ្លួនឲ្យមាំនៅក្នុងសេចក្តីស្មោះត្រង់គឺត្រង់ទៅត្រង់មកធ្វើអ្វីក៏ចាប់យកការស្មោះត្រង់ជាទីតាំងសូម្បីបានផលប្រយោជន៍ជាទ្រព្យសម្បត្តិតិចតួចក៏ដោយក៏កូនកុំបោះបង់ចោលនៅសេចក្តីល្អបែបនេះឲ្យសោះអ្នកណាគេយល់ថាការវិវេឬការយកប្រៀបលើអ្នកដទៃទើបជាសេចក្តីឆ្លាតក៏ស្រេចតែអ្នកនោះទៅចោះបើគេថាកូនជាមនុស្សល្ងង់ឬភ្លើកូននៅតែជាកូនឆ្លាតរបស់ពុកម៉ែដដែលព្រោះមនុស្សឆ្លាតទើបចេះជួយខ្លួនឯងឲ្យផុតពីបាបកម្មបើកូនមិនស្មោះត្រង់ហើយទៅធ្វើខុសក្នុងរឿងអ្វីមួយនោះត្រូវគេចាប់បានអ្នកដែលថាយើងស្មោះត្រង់គឺល្ងង់ឬអ្នកដែលញុះញង់ឲ្យកូនទៅធ្វើខុសនោះគេមិនបានមកជួយកូនឡើយកូនត្រូវទទួលទោសតែម្នាក់ឯងតែបើកូននៅតែធ្វើការដោយស្មោះត្រង់ល្អពិតមុនដំបូងកូនអាចលំបាកកាយតែសប្បាយចិត្តរួចហើយក្នុងកាលជាខាងក្រោយគឺកូនមិនត្រូវបានទទួលនូវទុក្ខទោសអ្វីរហូតតតែមនុស្សយើងដោយច្រើនគិតតែរឿងថ្ងៃខួបកំណើតកើតមកជាថ្ងៃល្អបានសុខ Happy Birthday ប៉ុន្តែដែលច្រើនគឺមិនបានគិតថ្ងៃស្លាប់ឲ្យបានសុខផងឡើយពិតមែនតែមរណៈទុក្ខព្រោះសេចក្តីស្លាប់គឺមិនទៀងជាទុក្ខនៃបញ្ចខណ្ឌជាពិសេសគឺទុក្ខផ្លូវកាយរីឯផ្លូវចិត្តវិញព្រះពុទ្ធអង្គទ្រង់ត្រាស់ថាបណ្ណមកនៅសេចក្តីសុខពេលខ្សែគឺនៅពេលអស់ជីវិតបញ្ញសុខខាងជីវិតៈសង្ខយមហិព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលយើងតែងតែសូត្រថាពុទ្ធាំងសរណង្ឃច្ឆាមិជាដើមគឺមាននៅដូចជាដុំមាសនោះឡើយបើយើងមិនបដិបត្តិទេក៏មិនសម្រេចប្រយោជន៍ឲ្យយើងបានរួចផុតចាកទុក្ខដែរសូម្បីយើងទ្រទ្រង់នៅបត្រៃបិដកក៏ដោយដោយបុគ្គលដែលមិនស្គាល់ថាជាដុំមាសនៅក្នុងផ្ទះរបស់ខ្លួនហើយនៅតែដើរសូមទានរកអាហារបរិភោគដូច្នោះឯងការសូមទាននេះជាឈ្មោះនៃតណ្ហាព្រោះអវិជ្ជាជាមូលព្រោះអវិជ្ជាមិនដឹងអរិយសច្ចតែបុគ្គលមិនបានស្គាល់ច្បាស់ចំពោះព្រះត្រៃរតន៍មានមេត្តាភាវនាស្រឡាញ់រាប់អានមនុស្សដែលនៅជុំវិញខ្លួនចេះឲ្យអភ័យជានិច្ចគប់រកបុគ្គលដែលធ្វើឲ្យយើងគិតឃើញរឿងល្អត្រូវឆ្ងាយអំពីអ្នកដែលចេះតែគិតរឿងឲ្យកើតទុក្ខចូលចិត្តអានសរសេរស្ដាប់ព្រះធម៌ជំនួយស្មារតីត្រូវនឹកដល់គុណនៃបុណ្យបង្អោនចិត្តទៅរកវិវត្តន៍ដាក់កុំខ្លាចបុណ្យនឹកដល់បុណ្យសប្បាយចិត្តគ្រប់ពេលត្រូវសិក្សាឲ្យបានសុខអំពីសេចក្តីទុក្ខក្នុងជីវិតសម្លឹងខ្លួនឯងរឯងកែខៃមើលអ្នកដទៃអភ័យករុណាមើលអនិច្ចំទុក្ខអនត្តាសុខោបញ្ញាបដិលាភោនិព្វានអ្នកមនសោនរោបុគ្គលដែលមានចិត្តស្លុងទៅកាន់ព្រះនិព្វានមិនមែនឈប់ធ្វើបុណ្យទេតែត្រូវធ្វើបុណ្យដើម្បីលះបង់នូវអវិជ្ជាដែលមិនដឹងអរិយសច្ចមិនមែនឈប់សន្សំបុណ្យទេតែត្រូវសន្សំបុណ្យដើម្បីលះបាបលះតណ្ហាឧបាទានយើងពិតជាមានកិច្ចត្រូវធ្វើល្អដើម្បីលះបាបផងបានសន្សំបុណ្យផងសប្បាយចិត្តក្នុងបច្ចុប្បន្នផងនិងបានសុខនៅពេលនឹករលឹកឃើញផងប៉ុន្តែយើងត្រូវប្រយ័ត្នគំនិតដែលគិតប្រកាន់ថាយើងជាមនុស្សល្អព្រោះការប្រកាន់នាំឲ្យកាត់ទុក្ខផ្លូវចិត្តដូចជាម្ដេចបានគេមិនសរសើរមិនបានគេមិនឃើញសេចក្តីល្អរបស់យើងសន្ធឹកបែរជាមកចាប់ទោសស្ដីថាទៅវិញគេល្អជាងបានលៀបយុះបានបរិស័ទច្រើនជាងយើងខ្លួនឯងធ្វើខុសឆ្គងអ្វីបន្តិចបន្តួចក៏ក្តៅចិត្តកើតទុក្ខដូច្នេះយើងធ្វើល្អឲ្យពេញលេញដោយកុសលឆន្ទៈប៉ុន្តែមិនចាំបាច់ប្រកាន់ខ្លួនយើងថាល្អនោះទេក្បាលពោះ
ក្បាលពោះខំងាប់ជាប់នៃទុកកន្ទុយសំសុកស្រណុកចាប់តែបើមិនលែងរមែងស្លាប់ការចាប់ញ៉ាំងលោកឲ្យសោកាសប្បាយហើយទុកសុកហើយសោកនេះហើយរាករោគរឹសតណ្ហាស្រឡាញ់ហើយឆ្លុះព្រោះកាមាអស់ទុកលុះត្រាតណ្ហាខ្សៃសម្ដីពោលទៅគឺត្រូវប្រយ័ត្នបែកបាក់វិបត្តិងាត់បាញ់ប្រហារដោយយកដែកគោលវាយចូលក្នុងក្តារទោះដកយ៉ាងណាច្បាស់ថានៅស្នាមខ្លានៅព្រៃចរណែនឹងខ្លាក្នុងទ្រុងថាបានស៊ីឆ្អែតស្រាប់ស្រាប់រីឯខ្លានៅក្នុងទ្រុងចរណែនឹងខ្លានៅព្រៃថាមានសេរីភាពក្រោយមកខ្លានៅព្រៃព្រមឲ្យគេចាប់យកមកដាក់ទ្រុងក៏បានស្លាប់ព្រោះអបសុខចំណែកខ្លាដែលធ្លាប់តែគេចិញ្ចឹមដល់គេលែងឲ្យទៅនៅព្រៃក៏អត់ចំណីឆីត្រូវស្លាប់ដែរទេរបស់អ្វីដែលយើងមានទាំងដែលគេចរណែនតែយើងបែរជាបន្ត្រេកអរមានចិត្តធុញទ្រាន់វត្ថុកាមបោកបញ្ឆោតឲ្យសត្វល្ងងលងស្រឡាញ់ទៅនាំយកបញ្ហាវ័នកមកឲ្យមិនបានស្រួលដូចធ្លាប់គិតឡើយឧទាហរណ៍គ្រូគូសដីមួយឆ្នោតនោះ2ម៉ែត្រមួយឆ្នោតទៀត3ម៉ែត្រគ្រូសួរក្មេងៗថាតើធ្វើដូចម្ដេចដើម្បីឲ្យគំនូស2ម៉ែត្របានវែងជាងគំនូស3ម៉ែត្រក្មេងម្នាក់បានយកជើងលុបគំនូស3ម៉ែត្រឲ្យនៅតែ1ម៉ែត្រក្មេងម្នាក់ទៀតគេមានរបៀបផ្សេងគឺមិនលុបគំនូស3ម៉ែត្រទេតែគេបន្តគូសគំនូស2ម៉ែត្រឲ្យបានវែងដល់4ម៉ែត្ររឿងនៅក្នុងលោកមានបែបប្រជែងគ្នាខ្លះជន់គេបន្ទាបឬពន្លិចដើម្បីឲ្យខ្លួនឯងបានខ្ពស់ខ្លះទៀតគឺគ្រាន់តែដោយខ្លួនឯងព្រោះមិនបានលុបមិនបានជិះជន់គេពន្លិចនោះទេតែនៅក្នុងរឿងប្រណាំងប្រជែងគ្នានឹងឯងបើតាមផ្លូវព្រះធម៌ជាបរមត្ថដោយ2ម៉ែត្រឬ3ម៉ែត្រគឺគ្រូគាត់គូសឡើងមកតែប៉ុណ្ណោះគំនូសនោះអត់មានទៀមទាវែងខ្លីប្រៀបធៀបប្រណាំងប្រជែងអ្វីគ្នានោះឡើយបរមត្ថធម៌កើតឡើងអាស្រ័យបច្ច័យរមែងសូន្យចាកខ្លួននិងសូន្យចាកវត្ថុជារបស់ខ្លួនមិនចាប់លើកទោសកំហុសអ្នកណាអភ័យទោសាធម្មតាយើងគេមិនលើករែកពុនមិនធ្ងន់ស្មាទេឲ្យអភ័យគេបែបបានខ្លួនឯងប្រយ័ត្នវាចាពាក្យពោលស្ដីថាឲ្យអ្នកដតីមើលឃើញគេល្អកុំក្រសម្ដីកុំកំណាញ់អ្វីអត្ថន័យសរសើរមនុស្សយើងទេតាដែលប្រៀបធៀបនៅរូបគំនូថារូបណាស្អាតជាងរូបណានោះប៉ុន្តែគំនូនោះមិនបានការប្រៀបធៀបគ្នាដោយប្រការណាទាំងអស់ព្រោះជារូបដែលមនុស្សគូមកតែប៉ុណ្ណោះយ៉ាងណាសង្ខារធម៌ទាំងអស់កើតអំពីបច្ច័យរមែងស្មើគ្នាដោយអនិច្ចំគ្មានការប្រៀបធៀបគ្នាកើតវិនិច្ឆ័យណាមួយនោះឡើយមន់និងម្ចាស់មន់គិតម្យ៉ាងស្រាងរកស៊ីទីចិត្តឯម្ចាស់ពិតគិតគីឡូដូរយកលុយមន់និងម្ចាស់ច្បាស់មិនដឹងប្រឹងស៊ីនុយស្លាប់ព្រោះលុយនុយម៉ាច់ចុរាជបន្លាស្រួយពិតឥតខុសអ្វីឡើយប្រមាថនឹងហើយទៅជើងមុតជាក់រូបសំឡេងក្លិនរសផោថាពៈគឺជាអន្តៈបន្លាលោកីកូនកុំប្រទុះទាស់នឹងបន្លាស្បែកជើងនេះណាការពារដើរព្រៃដំណើរជីវិតពិតជាមានន័យសង្វរៈមានន័យ3ដូចស្បែកមាក្នុងចិត្តត្បិតកិលេសកិលេសស្មោកគ្រោកគ្រឿងសៅមងក្តៅក្រៃកន្លងចំណងមាព្រោះឲ្យចំណៃឆៃគ្រប់គ្រាវេរៈទៀមទាមាក្នុងចិត្តបងអត់អាហារឆ្មាកិលេសកុំទាល់ចំណេះចេះអាណិតកិលេសធាត់ធំពុំល្អពិតគំនិតល្អល្អិតគិតកាន់សិលសង្រោមវិចាររក្សាចិត្តសង្រោមផ្ទៃពិតកំចាត់ខ្ជិលសង្រោមអន្ទ្រីញោមញីខលសង្រោមក្នុងសិលសទ្ធាជីពល្អប្រុសទឹកចិត្តល្អប្រុសទឹកចិត្តស្អាតពិតប្រុសចរិយាចាស់មានតម្លៃចាស់បញ្ញាក្លឹមអលង្ការគឺខន្តី
ខ្លឹមសារនៃទ្រព្យគឺឲ្យទានកាយវិចាមានសាងបារមីខ្លឹមសារជីវិតជនប្រុសស្រីបំភ្លឺផែនដីដោយគុណធម៌ឈ្នះមនុស្សទន់ខ្សោយដោយការសង្គ្រោះឈ្នះមនុស្សខ្ពង់ខ្ពស់ដោយការគោរពឈ្នះមនុស្សស្មើគ្នាព្យាយាមថ្ងៃយប់ឈ្នះសពឈ្នះគ្រប់ឈ្នះចិត្តខ្លួនឯង